ស្នងការខេត្តកំពង់ស្ពឺសន្យាផ្ដល់យុត្តិធម៌ឲ្យជនរងគ្រោះដោយសារគ្រាប់កាំភ្លើងមេប៉ុស្តិ៍ពោធិ៍អង្គ្រងឧត្តមសេនីយ៍តូខឹមសុខៃស្នងការនគរបាលខេត្តកំពង់ស្ពឺនៅចំពោះមុខក្រុមគ្រួសារជនរងគ្រោះឈ្មោះផានរាយុដែលស្លាប់ដោយសារគ្រាប់កាំភ្លើងមេប៉ុស្តិ៍ពោធិ៍អង្គ្រងបានសន្យាផ្ដល់យុត្តិធម៌ទៅតាមអំពើនិងកំហុសដែលកើតឡើងតាមប្រព័ន្ធច្បាប់កម្ពុជាឲ្យមានភាពសុក្រិតនិងតម្លាភាពសម្រាប់ជនរងគ្រោះការសន្យារបស់លោកឧត្តមសេនីយ៍តូខឹមសុខៃក្នុងពេលដឹកនាំមន្ត្រីក្រមអាវ៉ាតចូលរួមបុណ្យសពជនរងគ្រោះឈ្មោះផានរាយុភេទប្រុសអាយុ17ឆ្នាំនៅភូមិព្រៃស្រួលឃុំពោធិ៍អង្គ្រងស្រុកបរសេដ្ឋខេត្តកំពង់ស្ពឺដែលបានរងគ្រោះថ្នាក់ដោយសារតែគ្រាប់កាំភ្លើងរបស់លោកនាយប៉ុស្តិ៍នគរបាលរដ្ឋបាលពោធិ៍អង្គ្រងកាលពីយប់ថ្ងៃទី3ខែតុលាឆ្នាំ2025កន្លងទៅ ក្នុងពេលចូលបំពេញបេសកកម្មល្បាតនៅក្នុងភូមិសាស្ត្ររបស់ខ្លួនលើការរក្សាសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពសាធារណសង្គមក្នុងនាមជាមន្ត្រីអនុវត្តច្បាប់និងក្នុងនាមជាប្រធានស្ថាប័នស្នងការនគរបាលខេត្តកំពង់ស្ពឺអធិការដ្ឋាននគរបាលស្រុកបរសេពសូមបដិញ្ញាថានឹងយកជាបទពិសោធន៍សម្រាប់ការបំពេញភារកិច្ចរបស់កងកម្លាំងនគរបាលជាតិទាំងមូលសូមការអធិស្ឋានសុំទោសពីក្រុមគ្រួសារនិងសន្យាថានឹងផ្ដល់យុត្តិធម៌ជូនក្រុមគ្រួសារសពក្មួយផានរាយុទៅតាមអំពើនិងកំហុសដែលកើតឡើងតាមប្រព័ន្ធច្បាប់ប្រជាណាចក្រកម្ពុជាឲ្យមានភាពសុក្រិតនិងតម្លាភាពសម្រាប់ជនរងគ្រោះលោកស្នងការប្រកាសធានាថាយុត្តិធម៌ត្រូវតែកើតមានចំពោះសកម្មភាពដែលបង្កឡើងដោយមន្ត្រីនគរបាលប៉ុស្តិ៍ពោធិ៍អង្គ្រងនៃអធិការដ្ឋាននគរបាលស្រុកបរសេដ្ឋនេះនឹងយកជាគំរូសម្រាប់ជាមេរៀនចែករំលែកបន្តទៅតាមបណ្ដាប៉ុស្តិ៍នគរបាលទូទាំងខេត្តកំពង់ស្ពឺទាំង88។